ថ្ងៃនេះបានស្លចាប់ឆាយបងប្អូនអរគ្នាចាស្លចាប់ឆាយនេះស្លបែបខ្លួនឯងបងប្អូនអរគ្នាកូនកាត់បែបខ្មែរបងប្អូនរងថ្ងៃធ្លាប់ស្លខ្មែរច្រើនពេកឥឡូវដាក់ស្លកូនកាត់ចិនម្ដងចាយើងកុំភ្លេចឡើយគឺត្រាំផ្សិតត្រាំជាមួយស្បែកជ្រូកត្រាំជាមួយលឹកជីកដោយើងចាបន្ទាប់មកហាន់វាទុយមកល្មមទៅបងប្អូនហើយបន្លែរបស់យើងក៏ហាន់មកល្មមដែរចាអញ្ចឹងគឺគ្រាប់របស់យើងរៀបចំរួចរាល់យើងមកចាប់ផ្ដើមធ្វើវិញម្ដងចារបៀបឆាគឺយើងដាក់ប្រេងឆាចូលឲ្យក្តៅសិនបងប្អូនបន្ទាប់មកយើងដាក់ជាមួយនឹងខ្ទឹមសរបស់យើងខ្ទឹមសនិងជាមួយស្ករត្នោតខ្ញុំដាក់ជាមួយគ្នាបងប្អូនខ្ញុំឆាបែបហ្នឹងដើម្បីឲ្យវាឈ្ងុយឆ្ងាញ់ហើយលក្ខណៈឆាផ្អើល4-5ផ្ទះហ่าបងប្អូនចាឆាម្ដងគឺថាឈ្ងុយតែម្ដងចាអញ្ចឹងរបៀបធ្វើវិញយើងផ្សេងគ្នាបងប្អូនឆាមិនក៏បានដែរចាអញ្ចឹងបន្ទាប់មកខ្ញុំដាក់ជាមួយសាច់ជ្រូករបស់ខ្ញុំចូលទៅចាសាច់ជ្រូករួចហើយខ្ញុំដាក់រ៉ូឌីចូលមិនបន្តិចដែរបងប្អូនចាហើយខ្ញុំក៏ដាក់ជាមួយទឹកត្រី2ស្លាបព្រាផងដែរចាទឹកត្រីរបស់យើងដាក់ល្មមទៅបើសិនតែខ្វះដាក់តាមក្រោយទៀតបន្ទាប់មកយើងដាក់ប៊ីចេង1ស្លាបព្រាដែរចាហើយគ្រឿងក្របរបស់យើងបន្ថែមបន្សំទៀតគឺជាមួយនឹងចាប្រេងខ្យងរបស់យើងដាក់ចូលទៅបងប្អូនចាដើម្បីឲ្យវាចាប់ជាតិគ្នាល្អចឹងណាចាហើយបន្ទាប់មកផ្សិតរបស់យើងក៏ដាក់ចូលដែរផ្សិតរបស់យើងហាន់មកល្មមកុំធំពេកកុំទូចពេកចាស្បែកជ្រូករបស់យើងក៏ដាក់ចូលជាមួយគ្នាដែរចាបើគេជាហឺអីហ្នឹងបងប្អូនអរគ្នាដាក់ចូលគ្នាទាំងអស់ចាដាក់ចូលទៅដើម្បីឲ្យវាចាប់ជាតិគ្នាល្អចឹងណាហើយបន្លែប្លុករបស់យើងក៏ដាក់ចូលគ្នាដែរចាបន្លែរបស់យើងដាក់រួចរាល់យើងច្រូចទឹកបន្តិចក៏បានយើងដាក់ទឹករៀងច្រើនក៏បានដែរយើងរំងាស់ឲ្យសោះទឹកក៏បានដែរព្រោះបន្លែចាប់ឆាយរបស់យើងនេះរំងាស់កាន់តែយូរកាន់តែឆ្ងាញ់ចាអញ្ចឹងខ្ញុំដាក់បន្លែមកល្មមដាក់បន្លែរួចហើយយើងកុំភ្លេចកូរវាបន្តិចផងបងប្អូនដើម្បីឲ្យវាមើលទៅវាចូលជាតិគ្នាល្អចារួចហើយចាំយើងផ្ងំតាមក្រោយដាក់ទឹកមកល្មមដែលយើងចង់បានចាព្រោះខ្ញុំដាក់ទឹករៀងមកល្មមដែរដើម្បីឲ្យវាផុយបន្លែហើយពេលដែលវានេះទៅវាខាសទឹកសតិចចាបន្ទាប់មកយើងដាក់ជាមួយអំបិលក្រូនបន្តិចដែរបងប្អូនចាហើយទឹកខ្ញុំដាក់ទឹកសុទ្ធមកល្មមដែលខ្ញុំចូលចិត្តចាញ៉ាំទៅមានទឹកហត់តិចចឹងបងប្អូនឆាអត់សោះពេកអត់ក្រៀមណាហ្នឹងហើយពេលដែលយើងមានទឹកហត់វាល្អម្យ៉ាងដែរបងប្អូនបន្ទាប់មកយើងផ្ងំទុកបន្តិចទៅបងប្អូនចាបន្ទាប់មកយើងបើកមើលថាបន្លែរបស់យើងផុយនៅចាបើសិនជាផុយយកមកល្មមយើងពេញចិត្តហើយយើងបិទទៅបើសិនជាចង់វាងាស់វាកាន់ឲ្យរីងទឹកបន្តិចទៀតក៏បានដែរចាប៉ុន្តែខ្ញុំចូលចិត្តទឹកបាច់បាញ់ចាបងប្អូនឆ្ងាញ់មែនតើទឹករបស់វាយើងហត់ញ៉ាំជាមួយបាយហ្នឹងស្រូបចូលគ្នាហ្មងឆ្ងាញ់ហ្មងណាចាជាតិសាហាវហ្មងហើយបើដាក់ម្ទេសហឹលទៀតកាន់តែឆ្ងាញ់ទៀតបងប្អូនខ្ញុំធ្លាប់ឲ្យបងប្អូនភាសាខ្ញុំចូលចិត្តញ៉ាំអីក៏ដាក់ម្ទេសដែរអញ្ចឹងខ្ញុំចូលចិត្តញិចម្ទេសនៅក្នុងហ្នឹងហ្មងចានិយាយទៅរសជាតិវិញឲ្យ10លើ10ហ្មងបងប្អូនចូលចិត្តខ្លាំងហ្មងចាអញ្ចឹងបងប្អូនសម្រាប់អ្នកដែលគាត់មានបញ្ហាឆ្អឹងឈឺក្នុងឈឺចង្កេះឈឺឆ្អឹងឈឺឆ្អែងមិនថាបងប្អូនមានបញ្ហាគេមិនលក់ឬមកបងប្អូនមានស្បែកខ្មៅស្អាតបងប្អូនអាចញ៉ាំជាមួយ collagen បានចា collagen របស់យើងជំនួយទាំងសម្រស់ជំនួយទាំងឆ្អឹងចាជំនួយទាំងសក់កញ្ចក់ចាញ៉ាំហើយគេលក់ស្រួលចាស្បែកភ្លឺថ្លាក្មេងជាងវ័យបន្ទាប់មកខ្ញុំដាក់ជាមួយនឹង collagen មួយស្លាបព្រាចាខ្ញុំញ៉ាំជាមួយទឹកដោះគោឆៅបងប្អូនចានិយាយទៅយើងញ៉ាំក្រោយមករដូវគឺល្អបំផុតជំនួយស្បែកជំនួយកញ្ចក់ជំនួយខួរក្បាលរបស់យើងជំនួយសរីរាង្គកាយទាំងមូលហ្មងបងប្អូនហើយបងប្អូនមើលស្បែករបស់ខ្ញុំគឺស្បែករបស់ខ្ញុំគឺបែបធម្មជាតិបងប្អូនអ្នកគ្នានេះវាមិនសពេកប៉ុន្តែវាមើលទៅរៀងមកពេញចិត្តរបស់យើងដែរបងប្អូនចាអញ្ចឹងសម្រាប់ collagen របស់យើងទិញពី$40 free ដឹកផងដែរបងប្អូនចា